សួស្តីពុកម៉ែបងប្អូនអំពូមីងចាវិលជួបគ្នាសាជាថ្មីម្ដងទៀតហើយតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃសូមបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេមុននឹងចូលដល់តម្រុយឆ្នោតយើងងាកទៅមើលតម្រុយឆ្នោតពីម្សិលមិញហើយឡែកលេខតូចអូខ្ទង់30យើងពីម្សិលមិញចេញចំប៉ុស្តិ៍ A ចេញ33និងលេខត្រេងមួយគ្រាប់ចេញចំប៉ុស្តិ៍ D 29លេខធំម្សិលមិញអត់មានចូលចាំទេបងប្អូនយើងមកមើលម៉ោង6:30នាទីល្ងាចលេខតូចអូខ្ទង់30ជួយចំប៉ុស្តិ៍ A 34មួយគ្រាប់និងលេខត្រេងមួយគ្រាប់83ចេញចំប៉ុស្តិ៍ A ចំណែកលេខធំអត់មានចូលទៀតទេបងប្អូនងាកមកតម្រុយឆ្នោតយើងថ្ងៃនេះវិញថ្ងៃទី17ខែ10ឆ្នាំ2025ប៉ុស្តិ៍ A B C D យើងមាន3ម៉ោងម៉ោង1:30នាទីម៉ោង4:30នាទីនិងម៉ោង6:30នាទីថ្ងៃនេះយើងមានលេខតូចអូខ្ទង់6និងលេខត្រេង4គ្រាប់គ្រាប់ទី1មានលេខ48គ្រាប់ទី2មានលេខ82គ្រាប់ទី3មានលេខ52និងគ្រាប់ទី4មានលេខ20គត់លេខតូចយើងថ្ងៃនេះមានតែប៉ុណ្ណឹងបងប្អូនអាចយកទៅគុណបានងាកមកមើលលេខធំម្ដងបងប្អូនលេខធំថ្ងៃនេះយើងមានលេខ538គុណបញ្ជាក់លេខតូចអូខ្ទង់យើងមានអូខ្ទង់6និងលេខត្រេង4គ្រាប់គ្រាប់ទី1មានលេខ48គ្រាប់ទី2មានលេខ84គ្រាប់ទី3មានលេខ52និងគ្រាប់ទី4មានលេខ20គត់លេខធំថ្ងៃនេះយើងមានលេខ538គុណចាតម្រុយឆ្នោតប្រចាំថ្ងៃរបស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងបងប្អូនអាចយកទៅផ្សងសំណាងបានបើបងប្អូនមិនលេងក៏អាចមើលកំសាន្តបានសូមឲ្យហេងហេងគ្រប់គ្នាអរគុណច្រើនដែលបានទស្សនា។